ភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំមួយទិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ចន្ទធ្នាក់ទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំកណារខ្ញុំបាទសូមធ្វើការស្រឡាញ់រាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីកម្មករកម្មការិនីជួនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងខណៈពេលនេះគណៈទាននៅថ្ងៃនេះគឺជាថ្ងៃ12រោចរនោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុធទី8ខែសីហាឆ្នាំ2018ហោសាទេវោហៃសាទុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅគណៈពេលនេះខ្ញុំគណៈខ្ញុំបាទដុងច័ន្ទនេះក៏នឹងបានឱកាសដើម្បីអរិទ្ធនីនៅពធទេសនារបស់ព្រះបរមសាស្តាយកមកប្រកាសសម្ដែងនិងសម្ដែងពីប្រវត្តិរឿងរ៉ាវរបស់ពុទ្ធសាវិកាគឺមនុស្សស្រីដែលទៅបួសចំនួនព្រះសម្មាសម្ពុទ្ធក្លាយជាព្រះអរហន្តីព្រះខេណាស្រគឺមនុស្សស្រីដ៏ល្បីអស់លះបង់នៅកិលេសនិងហើយជាអេតតេកៈជាសាវករបស់ព្រះដ៏មានព្រះភិយាជាអង្គម្ចាស់នៃយើងទៅទៀតប្រវត្តិរឿងរ៉ាវរបស់ពុទ្ធសាវកាទី3គឺនិយាយពីនាងឧបលវណ្ណាថេរីឥឡូវចូលមកដល់ភាគ2កាលពីភាគ1នោះពុទ្ធបរិស័ទយើងបានស្ដាប់ហើយដល់កាលឯនាងឧបលវណ្ណានឹងក៏គឺជាកូនរបស់លោកសេដ្ឋីទៅបួសសោមពុកទៅបួសក្នុងពុទ្ធសាសនាពួកខ្សែស្ដាច់ណាក៏ចង់បាននាងធ្វើអគ្គមហេសីណែណាក៏ចង់បាននាងធ្វើប្រពន្ធហើយពុកនឹងខ្លាចអ្នកនេះអ្នកនោះចណែនឲ្យមួយអត់មួយក៏ឲ្យកូនស្រីនឹងទៅបួសហើយផ្សំកូនស្រីនឹងឧបនិស្ស័យអត់ចង់យកគ្រួសារផងក៏ទៅបួសនៅក្នុងព្រះសាសនាទៅបួសមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តសម្រេចជាព្រះអរហន្តីលះបងនៅកិលេសអហលិញជាសមុឆេតជាមួយឆេតបាហណៈលះបងនៅកិលេសជាគ្រឿងដោតក្រងជាគ្រឿងសៅមងក៏លេខមានហើយក៏នាងសូមប្រពន្ធនឹងបរិនិព្វានអសូមព្រះអង្គនឹងសំដែងនៅបដិហាសំដែងនៅរិទ្ធសំដែងទៅបដិហាសំដែងនៅរិទ្ធព្រះអង្គក៏អនុញ្ញាតឲ្យព្រះនាងឧបលវណ្ណាសំដែងនៅរិទ្ធឧបលវណ្ណានឹងគឺជាសាវកឆ្វេងសាវកឆ្វេងរបស់ព្រះដ៏មានពុភៈផ្នែកខាងមនុស្សស្រីបើមនុស្សប្រុសគឺព្រះមហាមោគលានជាសាវកឆ្វេងខាងរិទ្ធដូចគ្នាសំដែងរិទ្ធប៉កែណាទីនេះព្រះមហាមោគលាននាងឧបលវណ្ណាថេរីនឹងគឺជាអេតតេកៈខាងរិទ្ធហើយនាងក៏សំដែងបបិទ្ធព្រះអង្គជ
ជាវីរៈបុរសសូមព្រះអង្គទតរិទ្ធនៃខ្ញុំម្ចាស់ចោះខ្ញុំម្ចាស់នឹងសម្ដែងកម្លាំងថ្វាយព្រះសាសនាព្រះនាងអបលវណ្ណាដាក់មហាសមុទ្រទាំង4លើផ្ទៃបាតដៃដាក់មហាសមុទ្រទាំង4លើបាតដៃនាងអបលវណ្ណាឆ្កឹះនៅផែនដីដាក់លើផ្ទៃបាតដៃមហាសមុទ្រទាំង4នឹងនាងយកមកដាក់លើបាតដៃទៀតណាអបលវណ្ណាមហាសមុទ្រប៉ាស៊ីហ្វិកអាតឡង់ទិកអូសៀនីអីនឹងយកមកដាក់លើផ្ទៃបាតដៃមហាសមុទ្រទាំង4សំដែងរិទ្ធអស្ចារ្យណាស់ទៀតណានាងអបលវណ្ណាឆ្កឹះផែនដីយើងដាក់លើបាតដៃដូចជាក្មេងជំទង់ដាក់នៅស្មៅយ៉ាផ្លងដ៏វិចិត្រនាងអបលវណ្ណាបាំងនៅបាតដៃស្មៅចក្រវាលលើក្បាលហើយញ៉ាំងក្របភ្លៀងមានពណ៌ផ្សេងផ្សេងឲ្យធ្លាក់ចុះនាងធ្វើផែនដីឲ្យជាត្បាល់ធ្វើគ្រួសជាស្រូវធ្វើភ្នំព្រះសម័យជាអង្រេដូចជាក្មេងបុកស្រូវខ្ញុំម្ចាស់ឈ្មោះអបលវណ្ណាជាធីតារបស់ពពុទ្ធដ៏ប្រសើរជាអ្នកស្ទាត់នៅក្នុងអភិញ្ញាទាំងឡាយជាអ្នកធ្វើតាមសាសនារបស់ព្រះអង្គបពុទ្ធព្រះអង្គមានបញ្ញាចក្ខុខ្ញុំម្ចាស់សូមធ្វើនៅខ្ញុំម្ចាស់សូមធ្វើនៅវិកបនរិទ្ធផ្សេងផ្សេងសំដែងថ្វាយព្រះទសពលហើយប្រកាសនៅនាមនឹងកោទៅថ្វាយបង្គំព្រះបាទាព្រះអង្គបពុទ្ធព្រះភកវីខ្ញុំម្ចាស់ជាអ្នកស្ទាត់នៅក្នុងរិទ្ធផងនៅក្នុងទឹកប្រសោតធាតរិទ្ធផងជាអ្នកស្ទាត់នៅក្នុងចេតោបរិយញ្ញានផងខ្ញុំម្ចាស់ដឹងនៅពពេនវាសានិងទឹកបច្ចខុនៅក្នុងចេតោបរិយញ្ញានផងគឺសំដៅយកនាងអាចកំណត់ដឹងចិត្តអ្នកដតីបាននាងអបលវណ្ណានិងទឹកបច្ចខុឲ្យមានភ្នែកទឹកមើលទៅដល់កណ្ដាប់ចក្រវាលមើលសត្វលោកទៅដោយទឹកបច្ចខុហើយនាងអាចដឹងនៅពពេនវាសនឹងបានសេចក្តីថារលឹកជាតិមុនអាចអ្នកណាកើតជាអីក៏នាងដឹងមកកើតជាមនុស្សអាចដឹងនៅពពេនវាសៈរលឹកនៅជាតិក៏ខ្ញុំម្ចាស់ជម្រះហើយនៅអាសវៈទាំងអស់ក៏អស់រលីងហើយឥឡូវនេះភពថ្មីទៀតមិនមានទៀតទេញាណរបស់ខ្ញុំម្ចាស់ដ៏ទូលាយស្អាតនៅក្នុងអដ្ឋធរនិរុទ្ធនិងបដិភាណតាមសភាពរបស់ពពុទ្ធអង្គជាមហេសីបពិតព្រះមុនីព្រះអង្គធ្លាប់សម្ដែងនៅសង្គ្រាមចំពោះព្រះចិន្នស្រីដ៏ប្រសើរទាំងឡាយក្នុងកាលមុនកិច្ចការងារដ៏ប្រសើរក្រៃលែងច្រើនយ៉ាងរបស់ខ្ញុំម្ចាស់ប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់ព្រះអង្គបពិតព្រះសគតអំពើណាមាននៅក្នុងកាលមុនដែលខ្ញុំម្ចាស់បានធ្វើហើយសូមព្រះអង្គរលឹកនៅអំពើជាកុសលរបស់ខ្ញុំម្ចាស់នោះពូនាងអបលវណ្ណាក៏ធ្លាប់ធ្វើគុណដាក់ពពុទ្ធដែរកាលពីអតីតជាតិអតីតជាតិធ្លាប់មានសេចក្តីល្អនឹងទៅលើព្រះពុទ្ធហើយធ្លាប់ធ្វើកូនពពុទ្ធអបលវណ្ណានឹងកាលព្រះអង្គនៅជាព្រះវេស្សន្តរអបលវណ្ណាក៏ធ្លាប់កើតជាលីគ្រឹស្ណាកើតជានាងគ្រឹស្ណាជាកូនពវេសដរពវេសដរនឹងគឺតួអង្គព្រះពុទ្ធនៃយើងហើយនាងអបលវណ្ណានឹងក៏ធ្លាប់ធ្វើប្រពន្ធព្រះអង្គកាលពីអតីតជាតិពីជាតិមុនដែរនាងរលឹកឃើញជាតិបានណាទៀតណាបពិតព្រះសយាមភូបុណ្យដែលខ្ញុំម្ចាស់សន្សំទុកហើយដើម្បីប្រយោជន៍ដល់ព្រះអង្គបពិតព្រះអង្គជាសក្កៈខ្ញុំម្ចាស់វានៅអំពើក្នុងទីមិនគួរហើយបានតតចោលនៅអនាចារដល់ជីវិតដ៏ឧត្តមដែលខ្ញុំម្ចាស់លះបង់ហើយដើម្បីប្រយោជន៍ដល់ព្រះអង្គបពិតព្រះចិនស្រីព្រះអង្គបានប្រទានជីវិតដល់ខ្ញុំម្ចាស់អស់1000កោដទាំងខ្លួនខ្ញុំម្ចាស់បានលះបង់ហើយដើម្បីប្រយោជន៍ដល់ព្រះអង្គ
អូពពុតនៃយើងកាលពីអតីតជាតិនឹងធ្លាប់ប្រទានជីវិតដល់នាងនឹងមកប៉ុនកោតច្រើនណាទៀតណាច្រើនហើយនាងនឹងក៏ធ្លាប់លះបង់ជីវិតដើម្បីព្រះអង្គដែរនាងរលឹកឃើញជាតិរលឹកឃើញជាតិមុនបានមាននៅពុពេនិវាសានុសតិញ្ញាណគឺការរលឹកដឹងជាតិរាប់ពាន់រាប់ម៉ឺនជាតិមុនក៏នាងដឹងដែរគ្រានោះបរិស័ទទាំងអស់ស្ញប់ស្ញែងក្រៃលែងធ្វើអញ្ជលីដោយត្បូងបានពោលថាពោពិតព្រះនាងម្ចាស់សេចក្តីព្យាយាមមានរិទ្ធថ្លឹងមិនបានដែលនាងបានធ្វើហើយតើដូចម្តេចទៅសេចក្តីថារឿងដែលតាក់ទងនឹងការសន្សំបុណ្យបារមីនៅក្នុងអតីតជាតិរបស់ព្រះនាងអបលវណ្ណាធេរីនឹងបាននាំមកពោលទុកនៅក្នុងអតីតជាតិរបស់ព្រះនាងផងចំណែកនៅក្នុងវគ្គតទៅទៀតនេះនឹងនាំយករឿងបច្ចុប្បន្នជាតិរបស់ព្រះនាងអបលវណ្ណាធេរីតាមដែលមានសម្ដែងនៅក្នុងគម្ពីរសង្យុត្តនិកាយសគាថវៈនិងនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដែលពោលតាក់ទងនឹងរឿងមារមករົບគួនព្រះនាងអបលវណ្ណាថេរីថាគ្រាមួយព្រះសាស្តាទ្រង់គង់នៅក្នុងវត្តចេតពនចិត្តក្រុងសាវត្ថីនៅក្នុងសម័យនោះព្រះនាងអបលវណ្ណាថេរីត្រឡប់ពីបណ្ណបានពីក្រុងសាវត្ថីនៅក្នុងវេលាបច្ឆាភ័តគឺតាំងអំពីព្រឹកគឺតាំងអំពីពេលថ្ងៃជ្រេពីត្រង់ទៅព្រះថេរីបានចូលទៅនៅក្នុងព្រៃអន្ធវន្តនិងទៅឈរនៅក្រោមដើមរៀងមួយដើមដែលមានផ្ការីកស្គុះស្គាយគ្រានោះមានចិត្តបាបប្រាថ្នាដើម្បីញ៉ាំងភ័យសេចក្តីតក់ស្លុតនិងសេចក្តីព្រឺរោមឲ្យកើតឡើងដល់ព្រះនាងអបលវណ្ណាថេរីភិក្ខុនីមានប្រាថ្នាឲ្យឃ្លាតចាកសមាធិហើយចូលទៅរកអបលវណ្ណាភិក្ខុនីលុះចូលទៅដល់ហើយបានពោលគាថានឹងព្រះនាងអបលវណ្ណាភិក្ខុនីថាមនាលភិក្ខុនីនាងអាស្រ័យនៅដើមសាលព្រឹកគឺដើមរៀងមានចង់ប្រកបទៅដោយផ្ការីកស្គុះស្គាយថិតនៅតែម្នាក់ឯងក្រោមម្លប់ដើមសាលព្រឹកធាតគឺភេទភិក្ខុនីជាអ្នកមិនមានឡើយជាគម្រប់ពីរបស់នាងមិនមានគួរតែមានស្រីទាំងឡាយប្រកបដូចនាងមកនៅក្នុងទីនេះផងនាងខ្លាចអំពើពាលរបស់អ្នកពពួកអ្នកលេងដែរឬទេអត់ខ្លាចអ្នកលេងអ្នកអីគេមកបៀតបៀនទេឬលំដាប់នោះអបលវណ្ណាថេរីភិក្ខុនីមានសេចក្តីត្រេះរិះយ៉ាងនេះថាអ្នកនេះជាអ្វីណោជាមនុស្សឬក៏ជាអមនុស្សមកពោលគាថាដូច្នេះលុះនាងអបលវណ្ណាថេរីភិក្ខុនីដឹងច្បាស់ថានេះជាមារមានចិត្តបាបហើយបានពោលគាថាទាំងឡាយនិងមារមានចិត្តបាបថាអ្នកលេង100អ្នកក៏ដោយ1000អ្នកក៏ដោយជួនទាំងឡាយប្រកាសដោយជាអ្នកដែលមកនៅក្នុងទីនេះក៏ដោយយើងក៏មិនព្រឺរោមិនតក់ស្លុតទេមនាលមៀនិងពោលមនាលមៀលមនាលមៀយើងសូមបីតែម្នាក់ឯងមែនក៏មិនខ្លាចអ្នកឡើយយើងនេះចង់បាត់ទៅក៏បានចង់ចូលនៅក្នុងពោះអ្នកក៏បានអ្នកមិនឃើញយើងដែលកំពុងថិតនៅក្នុងចន្លោះរោមភ្នែកឡើយយើងជាស្ត្រីស្ទាត់នៅក្នុងចិត្តអធិបាទគឺសំដែងរិតបានទាំងឡាយអធិបាទទាំងឡាយយើងបានចម្រើនដោយប្របីយើងផុតហើយចាកចំណងទាំងអស់ណែអាវុសោយើងមិនខ្លាចអ្នកឯងទេលោកដាប់នោះមានចិត្តបាបដឹងថាអបលវណ្ណាភិក្ខុនីស្កល់ខ្លួនហើយក៏មានសេចក្តីទុកតូចចិត្តក៏បាត់អ
ំពីទីនោះទៅនាងដឹងថាម្នាក់ដែលនិមិត្តហ្នឹងគឺជាមារមារហ្នឹងនៅឋានសួគ៌ជាន់ទី6នៅក្នុងគម្ពីរលោកសំដែងមារខ្លះចិត្តអាក្រក់និងមារនៅទេវបុត្រមារណាទៀតណានៅឋានសួគ៌ជាន់ទី6មួយថ្ងៃមួយយប់យើងបានមួយថ្ងៃមួយយប់នៅឋានសួគ៌នៅមារនរដីហ្នឹងគឺស្មើនឹង16ឆ្នាំមនុស្ស6600ឆ្នាំមនុស្សមួយយប់មួយថ្ងៃនៅឋាននៅមារនរដីនៅឋានមារទេវបុត្រមារហ្នឹងគឺស្មើនឹង1600ឆ្នាំមនុស្សយើងបានមួយយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី6មារនឹងសូម្បីតែព្រះសិទ្ធត្ថព្រះអង្គចេញទៅបួសនោះក៏ហាមឃាត់មិនឲ្យព្រះអង្គទៅបួសធ្វើអីណ៎ណាកឡងវិស័យអត់បានទេខ្លាចគេល្អជាងខ្លួនប្រសើរជាងខ្លួនអ្នកទេវតាក៏ច្នៃដែរទៀតណាទេវតាក៏ច្នៃមនុស្សដែរខ្លាចមនុស្សនឹងកន្លងវិស័យល្អប្រសើរជាងខ្លួនទេវបុត្រទេវតាខ្លះលះបង់ការច្នៃអត់តាន់អស់ទេហើយទេវតាខ្លះក៏ត្រេកអរយើងធ្វើបុណ្យយើងធ្វើអីគេត្រេកអរជាមួយគេអនុមោទនាជាមួយមារនឹងប្រែមកតបៀតបៀនមាន5ទី1ទេវបុត្រមារគឺទេវបុត្រទី2ហ្នឹងគឺកិលេសមារគឺកិលេសដូចយើងខឹងគេហ្នឹងគឺជាកិលេសវាបៀតបៀនផ្លូវចិត្តពេលដែលយើងខឹងគេចិត្តយើងអត់តជាទេអាហ្នឹងវាបៀតបៀនដែរកិលេសមារទី3អភិសង្ខារមារគឺអភិសង្ខាការប្រជុំបច្ច័យតតែងអីហ្នឹងទី4ហ្នឹងខន្ធមារគឺខន្ធ5និងទី4ខន្ធមារគឺខន្ធ5ញាតិញោមតើមានរੂមានទុកហើយរាល់ថ្ងៃហ្នឹងតើមានរੂមានទុកឈឺនេះឈឺនោះអាហ្នឹងវាបៀតបៀនដែរគេហៅថាខន្ធមារគឺខន្ធ5ទី5ហ្នឹងគឺមច្ចុមារគឺសេចក្តីស្លាប់សេចក្តីស្លាប់ហ្នឹងគឺបៀតបៀនមនុស្សសត្វទាំងឡាយមិនថាអ្នកមានមិនថាអ្នកក្រកម្មករថៅកែអីទេគឺស្លាប់តែទាំងអស់និងធម្មតាសេចក្តីស្លាប់មនុស្សយើងតែងតែភ័យហើយតែងតែមិនចង់ស្លាប់ទេគ្រប់មនុស្សនៅលើភពផែនដីខំរកដើម្បីចិញ្ចឹមជីវិតទទួលទានអីហ្នឹងចង់រស់ទាំងអស់សុទ្ធតែភ័យខ្លាចនឹងសេចក្តីស្លាប់គ្រប់តែគ្នាគ្មានណាដែលចង់ស្លាប់ទេសុទ្ធតែភ័យសេចក្តីស្លាប់នេះគឺមនុស្សយើងទាំងឡាយភ័យខ្លាចតក់ស្លុតនឹងមច្ចុរាជពោលគឺសេចក្តីស្លាប់មានណាមួយដែលថាមិនភ័យខ្លាចទេអ្នកមានអ្នកក្រកម្មករថៅកែគឺស្លាប់តែទាំងអស់អ្នកកើតែងស្លាប់មិនយ៉ាប់កើតទេទាំងយើងទាំងគេស្លាប់ឥតសល់សោះក្រន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរកឹតមើចោះតើតើយើងក៏បីធ្វើយ៉ាងណាគួរកឹតមើចោះតើយើងក៏បីធ្វើយ៉ាងណានៅដំណើរជីវិតរបស់យើងម្នាក់ម្នាក់តើយើងក៏បីធ្វើយ៉ាងណាដើម្បីឲ្យជីវិតល្អប្រសើរជីវិតដ៏ផូរផង់ចំណែកឯជីវប្រវត្តិអតីតជាតិរបស់ព្រះនាងអបលវណ្ណាថេរីដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទាននិងនៅក្នុងអដ្ឋកថាមโนរដ្ឋបូរណីតែរឿងខ្លះនៅក្នុងគម្ពីរទាំងពីរនេះមានសេចក្តីផ្សេងគ្នាខ្លះដូច្នេះសូមលើកយកនៃទាំងពីរគម្ពីរនោះដើម្បីមកជាសេចក្តីប្រៀបធៀបនៅក្នុងវគ្គដំបូងនេះនឹងសូមលើកយកសេចក្តីនៅក្នុងគម្ពីរខុទ្ទកនិកាយអបទាននិងនៅក្នុងគម្ពីរខុទ្ទកនិកាយគេនិទានយ៉ាងនេះគម្ពីរហ្នឹងគឺ
គឺរឿងខ្លះនៅក្នុងគម្ពីរមានសេចក្តីផ្សេងគ្នាខ្លះឥឡូវសូមលើកពីជាតិរបស់នាងអបលវណ្ណានៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដែលបានសម្ដែងអំពីពុពេចារិយារបស់ព្រះថេរីមកសម្ដែងមុនដែលជាការពោលអំពីដំណើរជីវិតខ្លួនឯងផ្ទាល់ក្រោយពីព្រះនាងបានសម្រេចជាព្រះអរិយសម្រេចអរិយធម៌ដ៏ខ្ពង់ខ្ពស់បំផុតជាព្រះអរហន្តីហើយដោយដែលមានសេចក្តីថានៅក្នុងកាប់ទី1សែនអំពីកាប់នេះទៅកាលនោះនាងក៏បានពោលខ្លួនឯងកាលនោះខ្ញុំកើតជាកញ្ញានៃនាងឈ្មោះនាងវិមលាដែលគេសន្មតហៅថាជាស្រីល្អជាងនាងកញ្ញាទាំងឡាយពស់ធំឈ្មោះមហានាគជ្រះថ្លានៅក្នុងសាសនានៃព្រះពុទ្ធចិនស្រីបាននិមន្តព្រះពុទ្ធព្រះនាមបទុមតរៈទ្រង់មានដច្ចៈច្រើនព្រមទាំងសាវកការសាសនាព្រះពុទ្ធបទុមតរៈនឹងនាងអបលវណ្ណានឹងកើតជាកូនស្ដេចនាគជាកូនស្រីនៃស្ដេចនាគហើយបាននិមន្តព្រះពុទ្ធព្រះនាមបទុមតរៈសាវកព្រះអង្គនឹងមកសែនព្រះអង្គនឹងមហានាគនោះបានរៀបចំនៅមណ្ឌលជាវិការៈនៃកែវផងនៅបាលាំងជាវិការៈនៃកែវផងនៅគ្រឿងបរិភោគជាវិការៈនៃកែវផងដែលលាយដោយខ្សាច់ជាវិការៈនៃកែវផងនៅផ្លូវដែលស្អិតស្អាងដោយទង់ជ័យជាវិការៈនៃកែវផងហើយប្រគំដោយដោតន្ត្រីទទួលប្រពុតពនាមបទុមតរៈចំណែកខាងព្រះបរមលោកនានដែលបរិស័ទទាំង4បែហបានហែហោមអមដំណើរហើយទ្រង់គង់នៅលើអាសនៈដ៏ប្រសើរនៅក្នុងទីលំនៅនៃមហានាគស្ដេចនាគបានថ្វាយនៅបាយទឹកផងនៅភោជនដែលគេបរិភោគមានតម្លៃច្រើនផងនៅពោដ៏ប្រសើរផងចំពោះព្រះពុទ្ធទ្រង់មានយសធំលុះព្រះសម្មាសម្ពុទ្ធអង្គនោះទ្រង់សោយហើយទ្រង់លៀងបាទហើយធ្វើអនុមោទនាដោយឧបាយនៃប្រាជ្ញាថាចូលនាងនាគកញ្ញាមានរិទ្ធដ៏ច្រើនចោះនាងនាគកញ្ញាបានឃើញព្រះសម្ពុទ្ធដែលទ្រង់ស្រស់បោះមានយសច្រើនចិត្តក៏ជ្រះថ្លាចំពោះព្រះសាស្តាផងចិត្តក៏ប្រតិបត្តិចំពោះព្រះសាស្តាផងនៅក្នុងខណៈនោះព្រះសម្ពុទ្ធជាមហាវីរៈបុរសព្រះនាមបទុមតរៈទ្រង់ជាក់ច្បាស់នៅចិត្តរបស់ខ្ញុំទ្រង់បង្ហាញនៅភិក្ខុនៃដោយរិទ្ធភិក្ខុនៃនោះឃ្លាវខ្លាសំដែងនៅរិទ្ធច្រើនប្រការខ្ញុំក៏រីករាយត្រេកអរបានពោលពាក្យនេះចំពោះព្រះសាស្តាថាបពិតព្រះអង្គជាអ្នកប្រាជ្ញខ្ញុំម្ចាស់បានឃើញនៅរិទ្ធទាំងឡាយនេះដែលរាប់ថាជាក្រៃលែងជាងរិទ្ធដតីភិក្ខុនៃនោះឃ្លាវខ្លាដោយរិទ្ធខ្លាំងម្លេះតើដោយប្រការដូចម្តេចទៅព្រះអង្គភិក្ខុនៃនេះជាធីតាជាអរោះកើតអំពីមាត់របស់តថាគតទើបជាភិក្ខុនៃមាននៅរិទ្ធច្រើនជាអ្នកធ្វើតាមនៅអនុសាសនីរបស់តថាគតបានជានាងមានសេចក្តីឃ្លាវខ្លាដោយក្រៃលែងដោយរិទ្ធលោកខ្ញុំស្ដាប់ព្រះវាចានៃព្រះពុទ្ធហើយក៏ត្រេកអរពោលនៅពាក្យយ៉ាងនេះថាសូមឲ្យខ្ញុំម្ចាស់ជាស្ត្រីឃ្លាវខ្លាដោយក្រៃលែងដោយរិទ្ធប្រកបដោយជាភិក្ខុនៃអង្គនោះនឹងបានសេចក្តីថាកើតដោយមាត់នឹងគឺព្រះអង្គឲ្យឡើងជាភិក្ខុនៃដោយវាចាព្រះអង្គបើពិតព្រះអង្គជានិយោខ្ញុំម្ចាស់មានចិត្តស្អសប្បាយរីករាយមានចិត្តដ៏ខ្ពង់ខ្ពស់សូមឲ្យបានដូចជាភិក្ខុនៃនេះនៅក្នុងកាលអនាគតកុំខានខ្ញុំបានថ្វាយនៅបាលាំងជាវិការៈនៃកែវមณีផង
នៅមណ្ឌបដ៏ភ្លឺផ្លេកផងហើយញ៉ាំងព្រះពុទ្ធជាលោកនេយោព្រមទាំងព្រះភិក្ខុសង្ឃឲ្យឆាន់ស្អាតស្កប់ស្កល់ដោយបាយនិងទឹកខ្ញុំបូជានៅផ្កាអបុលឈ្មោះអរុនដ៏ជាផ្កាដ៏ប្រសើររបស់ពពួកនេះចំពោះព្រះពុទ្ធជាលោកនេយោហើយសូមឲ្យពរសម្បុររបស់ខ្ញុំដូចជាផ្កានេះដោយអំពើដែលខ្ញុំធ្វើល្អនេះផងដោយការតម្កល់ទុកនៅចេតនានោះផងខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតនៅក្នុងឋានតាវត្តឹងនឹងនឹងនៅក្នុងគម្ពីរអង្គុត្តរនិកាយខុទ្ទកនិកាយគម្ពីរខុទ្ទកនិកាយអបទាននឹងកាលបានពោលសាសនាពុទ្ធបតមតរៈនឹងអបុលវណ្ណានឹងកើតជាកូនស្ដេចនាគជ្រះថ្លាឃើញពុទ្ធអង្គនឹងកសាងតែងតាំងភិក្ខុនៃមួយអង្គជំនាញខាងរិទ្ធចេះហោះចេះហើរចឹងនាងធ្វើបុណ្យតាំងពីពេលនឹងប្រាថ្នាឲ្យបាននៅតំណែងនឹងសាសនាពុទ្ធបតមតរៈនឹងនាងកើតជាកូនស្ដេចនាគក៏កើតជាកូននាគរាជកញ្ញានាគរាជនឹងអាចនិមិត្តជារូបមនុស្សក៏បានជាស្រីស្អាតចឹងទៅនឹងហើយនៅក្នុងកាប់ទី91អំពីផតកម្មនេះព្រះពុទ្ធជាលោកនាយកព្រះនាមវិបស្សីមានព្រះនេត្រដ៏ភ្លឺថ្លាថ្លាមានបញ្ញាចក្ខុនៅក្នុងធម៌ទាំងពួងទ្រង់ឧបដឹកឡើងនៅក្នុងលោកកាលនោះខ្ញុំបានកើតជាសទ្ធីធីតានៅក្នុងបរិយដ៏ឧត្តមឈ្មោះពេរិនិស័យបាននិមន្តព្រះសម្ពុទ្ធជាលោកនាយកព្រមទាំងព្រះសង្ឃខ្ញុំបានថ្វាយមហាទានបូជាព្រះពុទ្ធជាលោកនាយកដោយផ្កាអបុលទាំងឡាយហើយប្រាថ្នាឲ្យមានពណ៌សម្បុលកាយល្អដូចជាផ្កាអបុលទាំងនោះផ្កាពណ៌ខៀវដ៏ស្រស់ស្អាតនៅក្នុងផតកម្មនេះព្រះពុទ្ធព្រះនាមកស្សបៈមានផៅពងដ៏ប្រសើរមានយសដ៏ច្រើនប្រសើរជាងពួកជនពាលទ្រង់កើតឡើងនៅក្នុងលោកគ្រានោះព្រះរាជាដែនកាសីព្រះនាមកិកិជាអិសរៈលើប្រជាជននៅក្នុងក្រុងពរិនិស័យបូរីដ៏ប្រសើរបានជាឧបត្ថាកនៃព្រះពុទ្ធជាមហេសីខ្ញុំជាធីតាទី2របស់ពរិជាអង្គនោះឈ្មោះនាងសមណកុតតាបានស្ដាប់ធម៌របស់ពពុទ្ធចិនស្រីជាបុគ្គលដ៏ប្រសើរហើយពេញចិត្តនឹងបព្វជិការសាសនាពពុទ្ធវិបស្សីនឹងកើតជាកូនសេដ្ឋីអ្នកមានទ្រព្យហើយធ្វើទានក្នុងពុទ្ធសាសនាស្លាប់ទៅកើតឋានសួគ៌ដល់តែសាសនាពពុទ្ធកស្សបៈនាងនឹងមកកើតជាពរិជ្ជបុត្រីកើតជាកូនពរិជ្ជាសាសនាពពុទ្ធមានបងប្អូនបកើតនឹង7អ្នកពរិជ្ជាព្រះនាមកិកិនឹងមានពរិជ្ជបុត្រពរិជ្ជធីតានឹងគឺបុត្រីនឹង7អង្គហើយនាងប្រាថ្នាដើម្បីចេញបព្វជិយគ្រានោះព្រះវររាជបិតារបស់យើងទ្រង់មិនអនុញ្ញាតយើងក៏មិនខ្ជិលច្រអូសប្រព្រឹត្តប្រមចរិយធម៌សម្រាប់កុមារីអស់ចំនួន2000ឆ្នាំនៅក្នុងផ្ទះជារាជកញ្ញាឋិតនៅក្នុងសេចក្តីសុខត្រេកអររីករាយនៅក្នុងការបម្រើព្រះពុទ្ធព្រះរាជធីតា7ព្រះអង្គនោះគឺបងស្រីគេព្រះនាងសមណីទី2នាងអបុលវណ្ណានឹងគឺព្រះនាងសមណកុតតាទី3ព្រះនាងភិក្ខុនីទី4ព្រះនាងភិក្ខុទាសិកាទី4ព្រះនាងសទ្ធម្មាទី5ព្រះនាងសទ្ធម្មាទី6ព្រះនាងធម្មាទី7ព្រះនាងសង្ឃទាសី
និង7អង្គនឹងចំណែកទី1ព្រះនាងសមណីនឹងជាតិចុងក្រោយបានមកជាព្រះនាងខេមាទី2ព្រះនាងសមណកោតាជាតិចុងក្រោយបានមកជាព្រះនាងឧបលវណ្ណាថេរីទី3ព្រះនាងភិក្ខុនីបានជាតិចុងក្រោយបានមកជាព្រះនាងបដាចារាទី4ព្រះនាងភិក្ខុនីទេសកាជាតិចុងក្រោយមកបានមកជាព្រះនាងកុណ្ឌលកេសីថេរីទី5ព្រះនាងធម្មាជាតិចុងក្រោយមកបានទៅជាព្រះនាងកេសាកោតមីថេរីទី6ព្រះនាងសុធម្មាជាតិចុងក្រោយបានមកជាព្រះនាងធម្មទានីថេរីទី7ព្រះនាងសង្កទាសីជាតិចុងក្រោយមកបានក្លាយមកជាមហាឧបាសិកាវិសាខានិងអ្នកទាំង7នឹងធ្លាប់ធ្វើជាបងប្អូនបកើតនឹងគ្នាកាលដែលសាសនាប្រពុតកស្សបៈធ្លាប់កើតជាបរិជ្ជបុត្រីជាកូនស្ដេចនឹងសង្សារវត្តវាអត់ទៀងទេណាទៀតណាអត់ទៀងហើយដល់ទៅពេលសាសនាប្រពុតពនាមកោដំសាមណកោដំអ្នកទាំង7រូបនឹងកើតម្ដាយផ្សេងផ្សេងពីគ្នាទៅអត់ខ្លាយជាបងប្អូនបកើតទៀតទេមើលនាងខេមាអូបលវណ្ណានាងកុណ្ឌលកេសីកេសាកោតមីធម្មតិនីមហាឧបាសិកាវិសាខាជាអ្នកល្បីខាងធ្វើបុណ្យដល់ឆ្នើមនឹងធ្លាប់ធ្វើជាបងប្អូនបកើតនឹងគ្នាកាលដែលសាសនាប្រពុតពនាមកសបៈធ្លាប់បានជាបងប្អូនបកើតនឹងគ្នាកាលព្រះនាងសមណកោតាសោយប្រទីបង្គត់ហើយបានទៅកើតនៅក្នុងឋានតាវតឹងនិងវេលាចយុត្តចាឋានតាវតឹងនោះហើយមកកើតនៅក្នុងមនុស្សលោកត្រកូលអ្នកធំនៅក្នុងជាតិនេះឧបលវណ្ណាភិក្ខុនីនាងកើតជាធីតានៃត្រកូលធំគឺជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភថ្វាយនៅសម្ពុតសាច់មាត់ពណ៌ល្អលឿងដល់ព្រះអរហន្តមួយរូបបានមានកុសលចិត្តលូអស់ជីវិតចាកជាដែលជាធីតានៃត្រកូលធំហើយក៏បានទៅកើតនៅក្នុងត្រកូលព្រាហ្មណ៍នៅក្នុងអរិទ្ធបុរីដោយបានជាធីតានៃតេរដវច្ឆសិទ្ធីតេរដេវច្ឆសិទ្ធីឈ្មោះនាងអូមាតន្តីនាងញាតិញោមធ្លាប់ស្ដាប់ហើយកាលជាតិមួយនឹងនាងចុះពីឋានតាវតឹងឧបលវណ្ណាចុះពីឋានតាវតឹងហើយនៅក្នុងជាតិមួយនឹងនាងកើតនៅក្នុងត្រកូលព្រាហ្មក្នុងអរិទ្ធបុរីជាកូនស្រីនៃលោកសិទ្ធីម្នាក់ឈ្មោះថាតេរដេវច្ឆសិទ្ធីចំណាំប្រសងទេសនានាងឧមាតន្តីយោទៀតណោះឧបលវណ្ណាកាលពីជាតិមុនហ្នឹងគឺឧមាតន្តីហ្នឹងឧមាតន្តីប្រែថាស្រីធ្វើឲ្យប្រុសឈួតស្រីធ្វើឲ្យគេឈួតបានជាដាក់ឈ្មោះថាឧមាតន្តីនឹងដែលនាងនឹងនាំមកនៅសេចក្តីពេញចិត្តរបស់បុរសទាំងឡាយជាទីពេញចិត្តរបស់បុរសទាំងឡាយទាំងនេះព្រោះនាងមានរូបរាងស្អាតបរោះដែលបានឃើញនាងហើយរមែងមានសេចក្តីពេញចិត្តវង្វេងប្រាថ្នានៅក្នុងខ្លួនរបស់នាងចង់បាននាងធ្វើជាប្រពន្ធសាសនាមួយនឹងនាងធ្លាប់ប្រកេនសម្ពុតសាច់មាត់ល្អកើតប្រកេនទៅដល់លោកមួយអង្គប្រសងមួយអង្គព្រះអរហន្តមួយអង្គលោកចោះស្រង់ទឹកនឹងអាក្រាតកាយស្រាទឹកស្រា
ហើយចៅនឹងតដើមលួចជាពោរបស់លោកទៅបាត់អាចៅនឹងមិនស្គាល់ថារបស់សងរបស់អីទេលួចទាំងអស់លួចច្បងជាពោលោកទៅលោកអត់មានអីស្លៀកនាងនឹងក៏ឃើញព្រះថេរៈនឹងត្រូវចៅលួចដណ្ដើមជាពោយកទៅបាត់នាងប្រកេនសម្ពុតជាពោមាត់ល្អទៅដល់ព្រះថេរៈប្រកេនសម្ពុតមាត់ល្អហើយក៏មានសេចក្តីប្រាថ្នាប្រាថ្នាបបិទ្ធលោកម្ចាស់ដោយអំណាចការដែលខ្ញុំម្ចាស់ប្រគេនសម្ពុទ្ធទៅដល់លោកម្ចាស់កើតជាណានាសូមឲ្យខ្ញុំម្ចាស់នឹងមានពណ៌សបុលកាយស្អាតដូចជាព្រះអាទិត្យរះកណ្ដាលនុភាល័យប្រាថ្នាអញ្ចឹងញាតិញោមដឹងទេអមាតន្តីនឹងពរាជាក៏ពេញចិត្តដែរចង់ទៅចងស្ពានមានមេត្រីស្រីដណ្ដឹងនាងនឹងមកធ្វើជាអគ្គមហេសីលបីតកូនរបស់លោកសេដ្ឋីនឹងស្អាតជាស្រីប្រកបទៅដោយបញ្ញាពិតលក្ខណៈទៅឲ្យព្រាមព្រឹទ្ធបណ្ឌិតធាចារនឹងទៅទាយលក្ខណៈមើលតើនាងនឹងជាស្រីគ្រប់លក្ខមែនឬជាស្រីប្រកបទៅដោយបញ្ញាពិតលក្ខណៈជាស្រីល្អមែនឬឲ្យព្រាមទៅមើលព្រាមទៅដល់ផ្ទះនាងឪពុកលោកសេដ្ឋីនឹងរៀបចំបាយទឹកឲ្យហើយកូនស្រីនឹងចេញពីបន្ទប់មកអាមាត្រព្រាមព្រឹទ្ធខ្លះនឹងអត់យកបាយដាក់មាត់ទេពេលដែលឃើញរូបសម្រស់របស់នាងឧមាតន្តីអ្នកខ្លះយកបាយដាក់ទៅជាអាមាតខ្លះយកបាយដាក់ចំោះអាមាតខ្លះយកបាយដាក់លើក្បាលហើយអាមាតខ្លះយកបាយដាក់ឃ្លៀកដាក់អីចឹងទៅដោយសារតែឃើញរូបសម្រស់របស់នាងឧមាតន្តីញុកបាយខុសមាត់ពួកនាងស្អាតពេកស្អាតហើយអាមាតទាំងអស់នឹងខ្មាស់ខ្លួនឯងទៅពិតទូលបរិជាថានាងនឹងមិនជាស្រីគ្រប់លក្ខទេពួកខ្មាស់ខ្លួនឯងឃើញរូបសម្រស់របស់នាងស្អាតហើយយោបាយមិនដាក់មាត់ចូលតែដាក់ឃ្លៀដាក់លើក្បាលដោយសារតែអានិសង្ឃនៃការប្រគេនស្បង់ស្បៃត្រៃចីពោដល់ប្រសង់កាលពីជាតិមុនអស់ចាណាស់ទៀតណាអ្នកណាប្រគេនសម្ពុតចីពោកើតជាណាណារូបស្អាតប្រគេនដល់ប្រសង់ដូចនាងឧមាតន្តីចឹងរូបនាងស្អាតដោយសារតែការប្រគេនស្បង់ស្បៃត្រៃចៃពោដល់ប្រសង់ដែលត្រូវចោលដណ្ដើមយកពីជាតិមុនអញ្ចឹងបានជានៅក្នុងគម្ពីរសង្ឃយុត្តនឹងទេវតានៅវេលាពកដាលត្រានឹងចោះមកទូសួរព្រះបរមសាស្តាថាបពិតព្រះអង្គដ៏ចម្រើនតើបុគ្គលឲ្យរបស់ណាដាក់ទៅជាទានបានឈ្មោះថាឲ្យនៅពណ៌សពលកាយពពុទ្ធអង្គក៏ទ្រង់ឆ្លើយថាមនីលទេវតាវត្តតោហោន្តិវណ្ណតោអ្នកណាបានប្រគេនសម្ពុតដាក់ទៅជាទានឈ្មោះថាឲ្យនៅពណ៌សម្បុលពណ៌សម្បុលកាយកើតជាណារូបស្អាតនឹងពពុទ្ធអង្គទ្រង់ឆ្លើយចំពោះទេវតាណាទៀតណាទ្រង់ឆ្លើយតបទៅកាន់ទេវតាអ្នកណាឲ្យសម្ពុតដាក់ទៅជាទានកើតជាណាមានរូបស្អាតដោយសារតែទាននៃវត្ថុទានប្រគេនទានទៅដល់សាមណព្រាហ្មណ៍សម្ពុតអាវសើស្បៃស្បងស្បៃត្រៃចីពោនឹងកើតជាណានារូបស្អាតតែយើងធ្វើបុណ្យមិនបាច់ប្រាថ្នារូបស្អាតទេប្រាថ្នាឲ្យរួចចាក់ទុកពួកយើងប្រាថ្នារូបស្អាតប្រាថ្នាមានទ្រព្យច្រើននឹងបាបទៀតនឹងពួកបុណ្យនឹងវាហុចលទ្ធផលឲ្យយើងឲ្យដូចយើងទៅកំពង់សោមអញ្ចឹងទៅលេងសមុទ្រកំពង់សោមយើងអត់ចង់ជួបផ្សារវារិញទេអត់ចង់ជួបទេតែនៅតែជួបទៅតាមផ្លូវលេខ4ក៏ជួបវារិញទៅតាមផ្លូវលេខ3ហ្នឹងក៏ជួបផ្សារវារិញនិងទៅតាមផ្លូវលេខ3ក៏ប៉ះផ្សារវារិញទៅតាមផ្លូវលេខ4ក៏ប៉ះផ្សារវារិញទោះបីជាយើងមិនចង់ជួបក៏ដោយ
យ៉ាងណាបុណ្យកុសលដែលយើងបានធ្វើហើយក៏ដូចគ្នាយើងមិនប្រាថ្នាក៏បុណ្យនឹងវាហុចលទ្ធផលឲ្យយើងដែរទោះបីជាមិនប្រាថ្នាក៏បុណ្យនឹងវាជាចនកកម្មកម្មដែលញ៉ាំងបដិសន្ធិវាហុចលទ្ធផលឲ្យយើងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើននិងដោយអំណាចនៃបុណ្យកុសលរីឯជីវប្រវត្តិនៅក្នុងអតីតជាតិរបស់ព្រះនាងអបលវណ្ណាថេរីភិក្ខុនីដែលពោលដល់ការធ្វើអធិការកុសលដែលជាផលឲ្យបានទទួលនៅដំណែងជាអេតតិកៈនឹងបានសម្រេចជាព្រះអរហន្តីមាននៅក្នុងអដ្ឋកថាមនោរដ្ឋបូរណីនិងនៅក្នុងអដ្ឋកថាមនោរដ្ឋបូរណីនិងនៅក្នុងអដ្ឋកថាបរមត្តទីបនីមានសេចក្តីផ្លាយផ្សេងគ្នាពីគម្ពីរខុទ្ទកនិកាយអបទានតាមដែលពោលរួចមកហើយខាងដើមនោះតែការកសាងបុណ្យកុសលដតីនៅក្នុងជាតិផ្សេងផ្សេងនោះមានដូចគ្នាខ្លះផ្សេងគ្នាខ្លះក៏មានដោយសេចក្តីថាគ្រាប្រពុតកាលនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដោយរាប់ថយក្រោយអំពីផុតកាប់នេះ100000កាប់ព្រះនាងកបលវណ្ណាភិក្ខុនីមកចាប់បដិសន្ធិនៅក្នុងផ្ទះរបស់អ្នកមានធនធានម្នាក់នៅក្នុងនគរហង្សវតីនិងផ្លែកពីគម្ពីរខុទ្ទកនិកាយនៅក្នុងអដ្ឋកថានឹងពោលផ្លែកអដ្ឋកថាមនោរដ្ឋបូរណីនិងលោកសម្ដែងអបលវណ្ណាពីជាតិមុននឹងកើតនៅក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិតែនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានឹងលោកពោលថាអបលវណ្ណាកាលដែលសាសនាប្រពុតពនិយមបតមតរៈនឹងនាងកើតជាកូននាគរាជទៅវិញនឹងវាផ្លែកគ្នាជាកូនស្ដាច់នាគធ្វើបុណ្យកុសលនៅក្នុងអដ្ឋកថាមនោរដ្ឋបូរណីមានសេចក្តីផ្លែកថានាងអបលវណ្ណានឹងការដែលសូវសាសនានៅសាសនាប្រពុតពនាមបតមតរៈនឹងនាងកើតជាកូនរបស់អ្នកមានទ្រព្យទៅវិញមិនមែនជាកូនស្ដាច់នាគទេខុសពីគម្ពីរខុទ្ទកនិកាយលុះនាងមានវ័យវឌ្ឍនាការចម្រុងចម្រើនដឹងក្តីហើយនាងបានចូលទៅកល់ព្រះសម្មាសម្ពុទ្ធព្រះនាមបតមតរៈព្រមជាមួយមហាជួនខណៈដែលនាងស្ដាប់ព្រះធម៌ទេសនាបានឃើញព្រះពុទ្ធជាលោកនាយកទ្រង់ប្រកាសតែងតាំងភិក្ខុនីមួយរូបຕົកក្នុងតំណែងជាអេតតិកៈគឺជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយផ្នែកខាងជាអ្នកមានឫទ្ធិនាងទើបតែថ្វាយទានទើបបានថ្វាយទានដល់ភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធព្រះនាមបតមតរៈជាប្រធានអស់7ថ្ងៃសាវកពុទ្ធព្រះនាមបតមតរៈនឹង100000អង្គច្រើនណាស់ទៀតណា100000អង្គមួយសែនអង្គស្មើ100000អង្គនាងប្រកេនទាននឹងចំនួន7ថ្ងៃប្រកេនដល់ព្រះសង្ឃមួយថ្ងៃ100000អង្គមួយថ្ងៃ100000អង្គ7ថ្ងៃហើយតាំងនៅសេចក្តីប្រាថ្នានៅក្នុងតំណែងនោះតពីនោះមកពេលដែលនាងស្លាប់អំពីជាតិនឹងកាលនាងអស់ជីវិតទៅហើយបានត្រាច់រង្គាត់វិលកើតវិលស្លាប់នៅក្នុងសមុទ្រវិលវដ្ដសង្សារកើតជាមនុស្សនិងទេវតាអស់កាលដ៏យូរអង្វែងលុះមកដល់ពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈនាងក៏ត្រឡប់មកកើតជារាជធីតារបស់ព្រះបាទកិកិនៅក្នុងនគរពរាណសីនឹងដូចគ្នាទ្រង់មានព្រះនាមថាព្រះនាងសមណកតាដែលរួមនៅក្នុងបណ្ដាពរាជធីតា7ព្រះអង្គតែនាំគ្នាប្រព្រឹត្តប្រមចរិយធម៌អស់ចំនួន
20,000 ឆ្នាំនិងអស់20,000ឆ្នាំស្មើនឹង20,000ទ្រង់បានកសាងបរិវេណទីសម្រាប់ថ្វាយទៅដល់ព្រះភិក្ខុសង្ឃក្រោយពីព្រះនាងសមណកុតាសោយព្រះទីវង្គតហើយបានទៅកើតនៅក្នុងទេវលោកដោយដែលបានពោលទុករួចមកហើយពីខាងដើមប៉ុន្តែនៅក្នុងជាតិមួយព្រះនាងឧបលវណ្ណាថេរីភិក្ខុនីបានកើតនៅក្នុងត្រកូលមួយដែលជាអ្នកមិនសូវមានធនធានដោយនៅជនបទមួយកន្លែងជាត្រកូលប្រកបតដោយការងារស៊ីឈ្នួលគេថ្ងៃមួយនាងបានទៅកាន់ទីខ្ទមឯវាលស្រែឃើញផ្កាឈូករីកនៅក្នុងស្រះមួយរវាងផ្លូវនាងទៅចោះទៅក្នុងស្រះដើម្បីបេះផ្កាឈូកនិងស្លឹកឈូកមកដើម្បីយកមកខ្ចប់បាយនាងថែមទាំងបានក្តិចគួស្រូវសលីក្នុងស្រែមកអង្គុយលីងធ្វើជាលាជនៅក្នុងខ្ទមស្រែហើយនាងបានលីងលាជចំនួន500គ្រាប់និងបេះក្តិចគួស្រូវនឹងយកមកធ្វើលាជនឹងខ្ទើធ្វើលាជបានចំនួន5500គ្រាប់នៅក្នុងខណៈនោះព្រះបច្ចេកពុទ្ធមួយរូបចេញអំពីនិរោធសមាបត្តិថ្មីថ្មីការចូលនិរោធបានដល់រលត់សញ្ញាគឺការចងចាំនិងវេទនាគឺការសោយអារម្មណ៍អត់មានដង្ហើមទេនឹងការចូលនិរោធសមាបត្តិនៅក្នុងភ្នំកន្ធមាសហើយហោះមកឈរនៅចិត្តនាងនាងឧបលវណ្ណាឃើញព្រះបច្ចេកពុទ្ធហើយទើបកាន់យកផ្កាឈូកព្រមដោយលាជដើរចេញពីខ្ទមហើយយកលាជនឹងផ្កាឈូកនោះទៅដាក់បាត500គ្រាប់លាជរួមជាមួយផ្កាឈូកនឹងទៅដាក់បាតទៅដល់ព្រះបច្ចេកពុទ្ធហើយទាំងថែមទាំងបានយកផ្កាឈូកទៅដាក់លើក្របាតរបស់ព្រះបច្ចេកពុទ្ធទៀតផងកាលព្រះបច្ចេកពុទ្ធនិមន្តចេញទៅមិនយូរប៉ុន្មាននាងកើតការត្រិះរិះថាធម្មតាបព្វជិតលោកមិនត្រូវការផ្កាយើងនឹងទៅតាមយកផ្កាឈូកមកប្រដាប់ខ្លួនឯងលុះគិតយ៉ាងនេះហើយនាងទៅប្រញាប់រត់ទៅតាមសូមផ្កាឈូកមកពីព្រះបច្ចេកពុទ្ធវិញតែនាងត្រឡប់គិតទៀតថាប្រសិនបើលោកម្ចាស់មិនត្រូវការផ្កាឈូកទេលោកក៏គង់តែមិនឲ្យយើងដាក់ផ្កាឈូកនៅលើក្របបាតរបស់លោកដែរប្រសិនបើលោកមិនត្រូវការប្រកាសជាព្រះបច្ចេកពុទ្ធមិនបានដាក់ដបាតឲ្យយើងទទួលទេនាងគិតដូច្នោះហើយទៅប្រញាប់យកផ្កាឈូកទៅដាក់លើក្របបាតវិញហើយពោលសូមខមាទោសចំពោះព្រះបច្ចេកពុទ្ធថែមទាំងបានតាំងសេចក្តីប្រាថ្នាថាបពិត្រលោកម្ចាស់ទោចម្រើនដោយផលនៃការថ្វាយលាចំនួន500គ្រាប់នេះសូមឲ្យខ្ញុំម្ចាស់មានបុត្រមានកូនស្មើនឹងចំនួនគ្រាប់លាចដោយផលនៃការថ្វាយផ្កាឈូកនេះសូមឲ្យខ្ញុំម្ចាស់មានផ្កាឈូកផុសឡើងរងចាំទទួលត្រោជើងរបស់ខ្ញុំម្ចាស់គ្រប់ជំហានទៅកើតក្នុងឋានទីកន្លែងដែលខ្ញុំកើតហើយនឹងនាងប្រាថ្នាអញ្ចឹងណាទៀតណាទី1ធ្វើបន់ហើយប្រាថ្នាកើកើតជាកូនអ្នកក្រនឹងទី1លីងក្របលាជនឹងចំនួន500ក្របដាក់បាតប្រកេនលោកហើយសូមឲ្យបានកូននឹង500ស្មើនឹងក្របលាជកាលពីជាតិមុនណាអបលវណ្ណាថេរីណាទៀតណាកាលពីជាតិមួយនឹងហើយទី2ប្រកេនផ្កាឈូកឲ្យនាងប្រាថ្នាថាពេលដែលនាងទៅណាមកណាសូមឲ្យផ្កាឈូកនឹងឈានជាហ៊ានក៏ដោយមានផ្កាឈូកនឹងផុសត្រោនៅបាតនៅជើងរបស់នាង
និងប្រាថ្នាអញ្ចឹងមើលបានសម្រេចអត់ញោមពុទ្ធបរិស័ទទាំងឡាយនឹងតើនាងបានសម្រេចដោយសេចក្តីប្រាថ្នាដែរឬទេចំណែកព្រះបច្ចេកពុទ្ធក៏បានហោះទៅកាន់ភ្នំកន្ធមាសចំពោះមុខនាងនឹងបានដាក់ផ្កាឈូកនោះនៅត្រង់ទីចិត្តជើងកម្មចន្ទើសម្រាប់ប្រើជូតជើងរបស់ព្រះបច្ចេកពុទ្ធទាំងឡាយនៅជ្រោយភ្នំកន្ធមាសនោះលុះវេលានាងចយុត្តចាកឋានមនុស្សក៏បានទៅកើតទេវលោកចាប់តាំងពីដែលនាងកើតហើយផ្កាឈូកធំបានផុសឡើងរងចាំទទួលបាតជើងរបស់នាងគ្រប់ចង្ហៀនពេលនាងដើរទៅមានផ្កាឈូកនឹងផុសឡើងអស់ចាទេពធីតាទាំងនោះចយុត្តចាកឋានទេវលោកចយុត្តនឹងគឺស្លាប់ភាសាធរព្រះអភិធម្មគេហៅថាចយុត្តឬក៏ចុតតិបានមកកើតនៅក្នុងត្របកនៃផ្កាឈូកនៅក្នុងស្រះមួយកន្លែងក្បែរជើងភ្នំពេលចុះពីឋានសួគ៌ស្លាប់ពីទេវតាហើយមកកើតក្នុងត្របកនៃផ្កាឈូកអត់មានម៉ែឪណាបកើតកើតត្របកកើតផ្កាឈូកកើតនៅក្នុងត្របកនៃផ្កាឈូកនៅក្នុងស្រះទឹកមកកន្លែងពុទ្ធបរិស័ទយើងស្គាល់ហើយត្របកផ្កាឈូកនឹងអត់មានម៉ែឪណាបកើតកើតពីផ្កាឈូកកើតពីត្របកនៃផ្កាឈូកមានតបោះមួយរូបដែលអាស្រ័យនៅជើងភ្នំវេលាព្រឹកព្រៀងស្វាងរស្មីព្រឹកព្រលឹមតបោះនោះបានទៅកាន់ស្រះនោះដើម្បីលោកមុខក៏បានឃើញផ្កាឈូកនោះហើយគិតថាផ្កាឈូកនេះធំជាងផ្កាឈូកដតៃដែលរីកអស់ហើយនៅសល់តែផ្កាឈូកនេះមិនទាន់រីកដូចជាមានវត្ថុអ្វីដែលកើតឡើងនៅក្នុងផ្កាឈូកនេះណោតបោះគិតពិចារណាទើបចុះទៅក្នុងស្រះបេះផ្កាឈូកនោះយកមកផ្កាឈូកនោះក្រាន់តែតបោះនោះចាំដៃប៉ះប៉ុណ្ណោះក៏រីកភ្លាមធ្វើឲ្យតបោះឃើញទីរិកាតែដេកនៅក្នុងត្របកផ្កាឈូកពេលដែលតបោះឃើញទីរិកាហើយក៏កើតបីតិប្រមោជ្ជជ្រះថ្លាសេចក្តីស្រឡាញ់ដូចគ្នាស្រឡាញ់កូនដូចជាកូនបកើតរបស់ខ្លួនគាត់យកដៃនឹងទៅប៉ះទៅតបោកផ្កាឈូកនឹងក៏រីកចេញមកហើយឃើញទីរិកាក្មេងស្រីទីរក់ទីរិកានៅលើតបោកផ្កាឈូកនឹងអស់ចាណាស់ទៀតណាអត់មានម៉ែឪណាបកើតទេកើតពីតបោកផ្កាឈូកកាលតបោះបាននាំទីរិកានោះទៅកាន់បណ្ណសាលាគឺសាលាស្លឹកឈើហើយព្រមទាំងផ្កាឈូកដាក់ឲ្យទីរិកានោះដេកនៅលើក្រេតូចនៅក្នុងខណៈនោះទឹកដោះក៏កើតភ្លាមឡើងនៅត្រង់ម្រាមដៃរបស់តបោះម្រាមដៃតបោះនឹងមានទឹកដោះអស់ចាទាំងនេះកើតឡើងដោយអានុភាពនៃបុណ្យរបស់ទីរិកានាងទីរិកាបានបើទឹកដោះពីម្រាមដៃរបស់តបោះអស់ចាញាតិញោមធ្លាប់ឮប្រវត្តិព្រះតពមូលបុត្រព្រះតពមូលបុត្រនឹងម្រាមដៃលោកនឹងចេញភ្លើងដែរក្រាន់តែលោកចោលភ្លើងនឹងចេញមកភ្លឺអានឹងសុទ្ធតែបុណ្យបារមីយើងសិក្សាធម៌ព្រះតពមូលបុត្រព្រះតពមូលបុត្រនឹងក្រាន់តែលោកចោលម្រាមដៃលោកចោលទៅចេញភ្លើងមកមិនបាច់ដាក់អគិសនីអីហើយពេលយកភ្លើងចេញមកឯងម្រាមដៃលោកភ្លឺនឹងដោយសារតែបុណ្យបារមីសុទ្ធតែកើតដោយសារបុណ្យទាំងអស់បើខ្វះបុណ្យហើយមិនអាចកើតឡើងបានទេកាលបើផ្កាឈូកចាស់ស្វិតតបោះនោះក៏បានទៅបេះផ្កាឈូកថ្មីមកបដូរឲ្យនាងទីរិកាដេកនៅលើផ្កាឈូក
លុះពេលកន្លងមកទីរេកានោះរត់លេងទៅមកបានក៏មានផ្កាឈូកផុសឡើងមករងចាំទទួលត្រូវជើងរបស់នាងគ្រប់ចំហានទាំងអស់ផ្កាឈូកផុសឡើងគ្រប់ចំហានចំណាយទីរេកានោះមានពណ៌សម្បុរសរីរៈដូចជាសម្បុរផ្កាឈូកនិងជាអ្នកមានពណ៌សម្បុរស្អាតលើសលប់ជាងសម្បុរមនុស្សធម្មតាគឺលើសលប់ជាងសម្បុររបស់នារីទាំងឡាយតែនៅមិនទាន់ដល់សម្បុររបស់ទេវតាទេនាងមានឈ្មោះតាមនិមិត្តថាបទុមវតីជាស្រីល្អដូចវត្តបទុមដែរនាងនឹងឈ្មោះថាបទុមវតីនិងឈ្មោះដូចវត្តបទុមវតីដែរនឹងបទុមវតីតសេបតសអូម៉ូវតសអីអានថាបទុមវតីបទុមៈនឹងប្រែថាផ្កាឈូកវតីនឹងជាអ្នកមានផ្កាឈូកត្រោដល់ពេលវេលាបាទហើយទៀតណាឥឡូវអត់តាន់បានបន្តដោយសារពេលវេលាអស់ហើយណាទៀតណាមិនបានបន្តទៅទៀតទេចាំរងចាំតាមដានស្ដាប់នៅភាគទី3ជាបន្តទៀតពីប្រវត្តិរបស់នាងឧបលវណ្ណាដល់ត្រង់កលែងនាងនឹងកើតមកលើតបោផ្កាឈូកអត់មានម៉ែឪណាបកើទេពេលដែលនាងធំដើរបានហើយដឹងក្តីហើយមានផ្កាឈូកនឹងត្រូវនាងគ្រប់ចង្ហានទាំងអស់នឹងហើយតើនាងបានកូន500ដែរឬទេដែលនាងប្រាថ្នាប្រកែនក្របលាជទាំង500ទៅដល់ព្រះបច្ចេកពុទ្ធនឹងតើបានកូនទាំង500ពិតប្រាកដដែរឬទេហើយកូននឹងកើតចេញតាមណាខ្លះកូនទាំង500នឹងតើបានដែរឬទេអញ្ចឹងសូមរងចាំស្ដាប់នៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលថ្ងៃស្អែកភាគ3ភាគ2បញ្ចប់ត្រឹមនឹងសិនណាទៀតណាដែលនាងកើតមកដាក់ឈ្មោះថាបុតុមវតីនិងនាងឧបលវណ្ណានឹងពីជាតិមួយនឹងឈ្មោះថានាងបុតុមវតីកើតមកពីតបកផ្កាឈូកអត់មានម៉ែឪណាបកើតទេនឹងសូមប្រកេនពោដល់ព្រះករុណាប្រគុណម្ចាស់ជូនពោដល់សម្ដេចទ្រង់ឯកឧត្តមនៃអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបជាពុទ្ធបរិស័ទយកចិត្តទុកដាក់ស្ដាប់នៅព្រះធម៌ទេសនាសូមឲ្យបានជួបប្រទះសេចក្តីសុខសេចក្តីចម្រើននៅអនាគតជាតិឲ្យញាតិញោមបានទៅជាមនុស្សសមាទិដ្ឋិស្ដាប់ព្រះធម៌ថ្លៃរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់រូបកំបីឃ្លៀងឃ្លាតប្រែคลายទៅជាបការៈដតីឡើយសូមអនុមោទនីកណានទានមុននឹងបញ្ចប់ខ្ញុំកណាសូមប្រកាសដំណឹងបុណ្យនៅថ្ងៃទី28ថ្ងៃ15កើទី26ទៀតណាថ្ងៃអាទិត្យទី26នឹងខ្ញុំកណាខ្ញុំបានដងចាន់នីនឹងក៏ដង្ហែបត្រៃបៃតកកុំពីបត្រៃបៃតកនឹងទៅប្រគេនដល់ព្រះសង្ឃទាំង7វត្ត7ជាប់7វត្តហើយ7ជាប់ទៀតបត្រៃបៃតកមួយជាប់នឹងមាន110ភាគព្រះសោតមាន13ភាគព្រះសោត13នឹងនិយាយពីការមិនឲ្យធ្វើបាបសัพពាបាសអករណឹងព្រះនឹងព្រះវិន័យមាន13ភាគព្រះសោតមាន14ភាគអព្រះសោតមាន64ភាគព្រះសោតនឹងគឺនិយាយពីកុសលសោបសម្បទាឲ្យបំពេញនៅបុណ្យកុសលមាន63ភាគឬក៏64ក្បាលសំទោសទៀតណា64ចំណែកព្រះអភិធម្មនឹងគឺមាន33ភាគនិយាយពីចិត្តចេតសិករូបនិព្វាននិយាយពីផ្លូវចិត្តរបស់យើង
ចិត្តរបស់យើងធ្វើយ៉ាងណានិយាយពីរូបមាន33ភាគឬ33ក្បាលសរុបព្រះវិន័យមាន13ភាគព្រះសូត្រ64ភាគព្រះអភិធម្ម33ត្រូវជា100 110ភាគនិង110ភាគក្នុង1ភាគហ្នឹងក្នុងមួយជាប់ហ្នឹងគឺ470ដុល្លារប្រគេនប្រសងទាំង7វត្តមួយវត្តមួយជាប់មួយវត្តមួយជាប់មួយវត្តមួយជាប់ហើយមួយក្បាលហ្នឹងគឺស្មើនឹង20000រៀលមួយក្បាល20000មួយភាគនិងតុងហែទៅម៉ោង4ព្រឹកនឹងជួបជុំគ្នានៅស្ថានីយ៍វិទ្យុពន្លឺធរព្រះពុទ្ធ FM 98.30 MHz នៅភូមិសំរោងសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញជួបជុំគ្នាម៉ោង4ថ្ងៃអាទិត្យ15កើតទី26ខែ8យើងនឹងតុងហែទៅប្រកេនទី1ប្រសង់វត្តព្រំប្រៃស្រុកព្រៃឈរខេត្តតកែវអស់ស្រុកព្រៃឈរកំពង់ចាមទី2វត្តពធាតចាស់នៅចិត្តគ្នានឹងមកជាប់ដែររួចត្រឡប់មកទៅតាមស្គុនទី3វត្តពោធិហត្ថីនៅស្រុកបារាយពោធិវងហត្ថីបារាយកំពង់ធំវត្តទី4ទី5នឹងចូលទី4នឹងចូលទៅវត្តប្រាសាទ3ស្រុកស្ទោងខេត្តកំពង់ធំនិងវត្តមួយទៀតនឹងគឺនៅកំពង់ធំនឹងដែរវត្តទី5ហើយសម្រាប់នៅសៀមរាបមកយប់សម្រាប់នៅសៀមរាបមកយប់រួចពេលព្រឹកប្រគេនតីយទានប្រសងគម្ពីរវត្រៃវៃតកដល់ប្រសងថ្ងៃច័ន្ទនឹងថ្ងៃច័ន្ទទី27ប្រគេនគម្ពីរវត្រៃបៃតកចង្ហាន់ហើយយើងទស្សនកិច្ចអង្គរវត្តលេងអង្គរវត្តហើយត្រឡប់មករាជធានីភ្នំពេញវិញសម្រាប់មកយប់ឡានគេយកម្នាក់10ដុល្លារទៅវិញទៅមកក្នុងម្នាក់10ដុល្លារទៅវិញទៅមកនឹងប៉ះសិនបើពុទ្ធបរិស័ទមានសទ្ធាក៏អាចចូលរួមបានហើយនៅខែ10ថ្ងៃ13 14នឹងខ្ញុំកណាប្រគេនចង្ហាន់ប្រសង1000អង្គនៅភ្នំសពៅខេត្តបាត់ដំបងនៅថ្ងៃសៅរ៍អាទិត្យខែ10ខាងមុខនឹងហើយចង្ហាន់មកតុកនឹងស្មើនឹង50ដុល្លារកាន់អង្គមួយអង្គនឹង100000រៀលនឹងគិតជាដុល្លារ25ដុល្លារពុទ្ធបរិស័ទចូលរួមគម្ពីរវត្រៃបីដកក្តីចូលរួមចង្ហាន់ប្រគេនប្រសងក្តីក៏អាចផ្ញើតាមវិងនឹងទ្រូមនីជាដើមនឹងមកកាន់លេខខ្ញុំកណាខ្ញុំបានដុងចាន់នេះដែលមានទូរស័ព្ទលេខ092795555 មួយប្រព័ន្ធទីគឺប្រព័ន្ធស្មាត081795555សុខោបញ្ញាសោជយោការបំពេញបុណ្យកុសលរមែងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនា